នាងខ្ញុំភូចារ្យាសូមជម្រាបសួរប្រិមិត្តជួបគ្នាលើកនេះជាមួយនឹងវីដេអូស្ដីពីរបៀបបំពេញប្រវត្តិរូបសង្ខេបដើម្បីចូលបម្រើការងារនៅស្ថាប័នរដ្ឋចាប្រវត្តិរូបសង្ខេបដែលយើងនិយមហៅភាសាអង់គ្លេសថា CV នេះតែប្រទៅគ្មានអីលំបាកទេតែមានចំណុចមួយចំនួនដែលអ្នកបំពេញគាត់មិនបានដឹងហើយខ្លះពាក្យច្រើនគាត់ច្រើនតែច្រឡំណីដូច្នេះដើម្បីជាជំនួយដល់អ្នកបំពេញនិងអ្នកកាន់ការងារនេះនាងខ្ញុំក៏បង្កើតវីដេអូនេះឡើងបង្ហាញពីរបៀបបំពេញតាមរយៈការធ្លាប់បំពេញប្រវត្តិរូបសង្ខេបកន្លងមករបស់នាងខ្ញុំចាមានចំណុចខ្លះលោកអ្នកទស្សនាហើយប្រហែលជាឆ្ងល់ហើយយល់ថាដូចជាមិនសូវត្រូវនាងខ្ញុំចង់ជម្រាបថាមិនមែនត្រឹមតែធ្លាប់បំពេញទេមុននឹងនាងខ្ញុំបំពេញប្រវត្តិរូបសង្ខេបណាការពីកន្លងមកគឺនាងខ្ញុំទៅសួរនាំមនុស្សជាច្រើនទាំងអ្នកលក់ពាក្យសុំទាំងអ្នកទទួលពាក្យទាំងអ្នកធ្លាប់បំពេញហើយនិងអ្នករៀបចំឯកសារប្រភេទនេះដែរហើយដូច្នេះចំណុចមួយចំនួនដែលលោកអ្នកមើលទៅមិនតំណងនឹងមិនមែនខុសទេគឺគ្រាន់តែលោកអ្នកមិនធ្លាប់ដឹងប៉ុណ្ណោះចាធម្មតាទេអ្វីៗតែមានការប្រែប្រួលអញ្ចឹងឯកសារក៏ប្រែប្រួលដែរដូចនេះដើម្បីបញ្ជាក់បញ្ហានាងខ្ញុំសូមឲ្យលោកអ្នកមុននឹងបំពេញសូមលោកអ្នកមេត្តាសូមបញ្ជាក់អ្នកទទួលខុសត្រូវផ្ដល់ឬក៏ទទួលប្រវត្តិរូបសង្ខេបឬមួយក៏អ្នកធ្វើការផ្នែកនេះមុននឹងលោកអ្នកបំពេញប្រវត្តិរូបចា៎កុំឲ្យខាតពេលយូរសូមប្រិមិត្តទស្សនាដូចតទៅជាដំបូងបំផុតហ្នឹងគឺគេហៅថាការបំពេញព័ត៌មានផ្ទាល់ខ្លួនចា៎គឺដំបូងបំផុតគឺមានកូដនាមនិងនាមកូដនាមគឺសំដៅទៅលើនាមត្រកូលអញ្ចឹងនៅក្នុងប្រវត្តិរូបសង្ខេបខ្លះគេអាចដាក់ថាកូដនាមទេគេអាចដាក់ថានាមត្រកូលបន្ទាប់មកអក្សរឡាតាំងអក្សរឡាតាំងនេះភាគច្រើននាងខ្ញុំឃើញអ្នកបំពេញច្រើនតែសរអក្សរធំតែឧទាហរណ៍ដូចជាឈ្មោះនាងខ្ញុំភូចរិយាអញ្ចឹងគេសរអក្សរធំតែអក្សរ P ហើយនិងអក្សរ C ប៉ុន្តែតាមពិតនៅពេលដែលយើងបំពេញអក្សរឡាតាំងនៅក្នុងប្រវត្តិរូបសង្ខេបយើងត្រូវតែសរសេរអក្សរធំទាំងអស់បន្ទាប់មកដល់ page ឯកសារខ្លះគឺគាត់ទៅដាក់ថា page អញ្ចឹងឲ្យយើងទៅសរប៉ុន្តែឯកសារខ្លះគឺមានដាក់ប្រុសស្រីហើយមានគូសប្រអប់នៅខាងមុខចាស់ដែលតម្រូវឲ្យយើងគូសធីកប្រអប់នោះនឹងខ្ញុំចង់បង្ហាញពីកន្លែងប្រអប់នេះដែលយើងត្រូវគូសគឺបើសិនជាឲ្យត្រូវតែម្ដងគឺគូសសញ្ញាធីកដូចដែលនឹងខ្ញុំគូសនេះតែឃើញអ្នកខ្លះគាត់គូសខ្វែងចាស់តាមពិតគឺមិនត្រឹមត្រូវទេក្នុងការគូសខ្វែងហ្នឹងគឺគូសធីកលើកលែងតែគេមានសរសេរបញ្ជាក់ថាត្រូវតែគូសខ្វែងអាហ្នឹងចាំយើងគូសខ្វែងចាស់កើតថ្ងៃទីអាហ្នឹងគឺថ្ងៃខែកំណើតសញ្ជាតិគឺយើងត្រូវដាក់ខ្មែរទីកន្លែងកំណើតនឹងខ្ញុំមិនមែនលេងសើចទេគឺពិតជាមានអ្នកដែលគាត់ធ្លាប់បំពេញគាត់ដាក់ថានៅផ្ទះនៅមន្ទីរពេទ្យនេះមន្ទីរពេទ្យនោះអញ្ចឹងចំពោះទីកន្លែងកំណើតនេះដែលសរសេរឲ្យត្រឹមត្រូវគឺសរសេរតាមសម្បត្តិកំណើតអាស័យឋានបច្ចុប្បន្នក៏មិនខុសពីទីកន្លែងកំណើតដែរមានអ្នកខ្លះគាត់ច្រឡំគាត់ដាក់ថានៅផ្ទះមីងនៅវត្តហើយមានអ្នកខ្លះទៀតគឺគាត់ច្រឡំទៀតថាអាស័យតាមបច្ចុប្បន្នគាត់ចង់និយាយពីផ្ទះរបស់គាត់ដែលគាត់នៅផ្ទះនៅស្រុកឧទាហរណ៍ផ្ទះនៅខេត្តហើយស្អីគាត់មកនៅភ្នំពេញហើយគាត់នៅតែដាក់ផ្ទះរបស់គាត់នៅឯខេត្តដដែលអញ្ចឹងចង់បញ្ជាក់កន្លែងអាស័យដ្ឋានបច្ចុប្បន្ននេះគឺផ្ទះដែលអ្នកកំពុងរស់នៅហើយសរសេរអាស័យដ្ឋានពេញតែម្ដងផ្ទះលេខប៉ុន្មានផ្លូវលេខប៉ុន្មានសង្កាត់អីភូមិក្រុមបើសិនជាអាចសរសេរបានខណ្ឌក្រុងឬក៏ខេត្តគឺត្រូវដាក់បំពេញគឺទីតាំងដែលអ្នកកំពុងរស់នៅសប្តាហ៍ថ្ងៃបើទីតាំងសប្តាហ៍ថ្ងៃជាផ្ទះកំណើតរបស់អ្នកក៏ត្រូវដាក់ស្ថានភាពពេញចូលដល់មួយទៀតនោះគឺស្ថានភាពគ្រួសារ
អ្នកណាអ្នកណាក៏រសេខុសដែរដោយច្រឡំថាស្ថានភាពគ្រួសារនេះគឺជាជីវភាពគ្រួសារយើងខ្ញុំធ្លាប់ឃើញហើយគឺដាក់ភាគច្រើនគឺគាត់ដាក់ក្រឬក៏មធ្យមចាកន្លែងនេះគឺស្ថានភាពគ្រួសារនេះគេចង់សួរបញ្ជាក់ថាតើអ្នករៀបការហើយឬនៅក្នុងករណីដែលលោកអ្នកមិនទាន់រៀបការត្រូវសរសេរពាក្យថានៅលីវបើសិនជាលោកអ្នករៀបការហើយយើងសរសេរដាក់នៅនឹងដាក់ថារៀបការក្នុងករណីដែលអ្នកលែងលះអញ្ចឹងនឹងខ្ញុំអាចឆ្លើយបានទេមានតែសួរបញ្ជាក់ជាមួយនឹងអ្នកដែលគាត់កាន់ការងារនេះតែម្ដងថាប្រសិនបើអ្នកលែងលះអ្នកគួរដាក់ម៉េចដាក់នៅលីវឬក៏លែងលះឬក៏ចំហចោលលេខទូរស័ព្ទចាលេខទូរស័ព្ទនេះគឺបើនិយាយពីរបៀបគេទៅសេឲ្យតាមផ្លូវការដូចជាប្រទេសយើងអញ្ចឹងគេមានលេខក្បាលកូដនឹង855យើងត្រូវដាក់ហ្នឹងហើយដាក់លេខទូរស័ព្ទរបស់យើងដែលលុប0ចោលដូច012អញ្ចឹងយើងលុប0ចោលដាក់12ហើយដាក់រាយលេខទៅប៉ុន្តែវាអាស្រ័យទៅលើកន្លែងដែរពេលខ្លះគាត់អត់តឹងរឹងនៅបែបហ្នឹងទេយើងអាចមិនបាច់ទៅសេ855ទេយើងអាចទៅសេ012ទៅតែម្ដងចាក្នុងករណីដែលលោកអ្នកមានលេខទូរស័ព្ទច្រើនសូមមេត្តាដាក់តែមួយបានហើយហើយដាក់លេខទូរស័ព្ទណាដែលលោកអ្នកឧស្សាហ៍ប្រើបានន័យថាបើកជាប្រចាំតែម្ដងសារអេឡិចត្រូនិកក៏ដូចគ្នាចាភាសាអង់គ្លេសយើងហៅថា email ណាទោះបីជាលោកអ្នកមាន email នេះប៉ុន្មានក៏ដោយសូមដាក់ email ដែលលោកអ្នកឧស្សាហ៍ឆែកមើលដើម្បីសួរឲ្យគេផ្ដល់ព័ត៌មានមកជាងដឹងទាន់ពេលចូលដល់ព័ត៌មានតាក់ទងជាមួយនឹងក្រុមគ្រួសារកន្លែងចំនួនបងប្អូនបង្កើតនេះគឺនាងខ្ញុំសូមបញ្ជាក់គេឲ្យបញ្ជាក់ទៀតត្រូវដាក់ចំនួននឹងគឺរាប់ទាំងខ្លួនឯងចំណុចមួយទៀតបើសិនជាអ្នកមានបងប្អូនច្រើនប៉ុន្តែស្លាប់អញ្ចឹងអ្នកស្លាប់គឺអត់រាប់ទេរាប់តែអ្នកនៅរស់បានហើយចូលដល់ឪពុកឈ្មោះដាក់ឈ្មោះទៅក្នុងករណីដែលឪពុករបស់លោកអ្នកបានន័យថាមរណភាពណាអញ្ចឹងនៅពេលដែលលោកអ្នកបំពេញឈ្មោះហើយសូមដាក់វងកញ្ចក់ហើយទៅសេដាក់ថាស្លាប់ហើយមិនចាំបាច់ទៅសេថ្ងៃខែកំណើតនិងបញ្ជាក់ពីមុខរបរទេនៅក្នុងករណីដែលប្រវត្តិរូបខ្លះគឺគាត់ឲ្យដាក់ឈ្មោះឪពុកម្ដាយហើយគាត់មានគូប្រអប់មួយដោយដាក់ថារស់ស្លាប់អញ្ចឹងក្នុងករណីមួយហ្នឹងសូមលោកអ្នកគូសធីក្នុងប្រអប់បើសិនជានៅរស់អញ្ចឹងអាចបន្តក្នុងការទៅសេថ្ងៃខែឆ្នាំកំណើតហើយនៅមុខរបរបើសិនជាគាត់មិនមានជីវិតទេអញ្ចឹងគូសធីក្នុងប្រអប់នៅមុខពាក្យស្លាប់ហើយមិនចាំបាច់បំពេញថ្ងៃខែឆ្នាំកំណើតនៅមុខរបរឡើយចូលដល់ភាសាបរទេសភាសាអង់គ្លេសបារាំងគឺក្រៅពីភាសាខ្មែរដែលលោកអ្នកចេះប៉ុន្តែសូមដាក់ភាសាណាដែលលោកអ្នកអាចប្រើការបានត្រឹមតែចេះតែនិយាយបានតិចតួចអញ្ចឹងមិនបាច់ដាក់ទេនឹងគឺភាសាដែលអាចប្រើប្រាស់បានហើយពាក្យថាប្រើការបាននឹងមិនមែនគ្រាន់តែនិយាយធម្មតា Hello how are you នោះទេគឺអាចប្រើប្រាស់ក្នុងការងារតែម្ដងគឺទំនាក់ទំនងការងារតែម្ដងចាំដាក់ហើយភាសាទាំងនោះនៅពេលដែលលោកអ្នកដាក់ហ្នឹងលោកអ្នកត្រូវគិតដែរប្រសិនបើអត់មានលិខិតបញ្ជាក់អត់មានសញ្ញាបត្រឬក៏បញ្ញាបត្រដែលយើងហៅថា certificate បញ្ជាក់ទេយកល្អកុំដាក់អីប្រវត្តិនៃការសិក្សាអញ្ចឹងសម្រាប់បរទេសណាគឺគាត់ចូលចិត្តរៀបរាប់ដែលហៅថាសញ្ញាបត្រដែលខ្ពស់មុនហើយបន្តសញ្ញាបត្រទៀតប៉ុន្តែសម្រាប់ខ្មែរយើងគឺត្រូវរៀបរាប់ថ្នាក់ទៀតមុនគឺឧទាហរណ៍ដូចជាក្នុងនេះគឺត្រូវរៀបរាប់តាំងពីសាលាបឋមមកមុនប៉ុន្តែមតិសាលាគឺមិនចាំបាច់ទេចា
តាមធម្មតាប្រវត្តិការសិក្សាទោះបីជាគេមិនបានបញ្ជាក់ថាចាប់ពីបឋមសិក្សាក៏ដោយក៏មិនគួរណារៀបរាប់អំពីមតិសាលាដែរចាពេលដែលយើងរៀបរាប់គុំភ្លេចឆ្នាំណាដល់ឆ្នាំណាហើយការរៀបរាប់នេះគឺយើងមិនមែនរៀបរាប់តាមថ្នាក់ A ឧទាហរណ៍ឆ្នាំ1988ដល់ឆ្នាំ1989ថ្នាក់ទី1អីយើងគេឲ្យរៀបរាប់អញ្ចឹងឯងតាមដែលនាងខ្ញុំធ្លាប់សិក្សាគេមានបែងចែកដោយថាពីថ្នាក់ទី1ដល់ថ្នាក់ប៉ណ្ណេះទៅគេហៅបឋមថ្នាក់ប៉ណ្ណេះដល់ថ្នាក់ប៉ណ្ណោះគេហៅអនុវិទ្យាល័យអីអញ្ចឹងតែនាងខ្ញុំមិនដឹងទេសម្រាប់បច្ចុប្បន្នដូច្នេះអាចចង់និយាយថាពេលដែលលោកអ្នកបំពេញត្រូវសាកសួរកាន់ការងារអីទៅដើម្បីបញ្ជាក់កន្លែងនេះឲ្យបានច្បាស់មហាវិទ្យាល័យដូចគ្នាចឹងដែរគឺដាក់សញ្ញាបត្រដែលទាបមុនចា៎នេះខ្ញុំចង់បញ្ជាក់កន្លែងបន្តិចហេតុអីបាននាងខ្ញុំប្រើពាក្យថាឆ្នាំ2018បើបច្ចុប្បន្នមានន័យថាយើងកំពុងតែរៀនបាននេះថាអត់ទាន់បានសញ្ញាបត្រទេអត់ទាន់បញ្ចប់ទេមានប្រវត្តិគ្រូខ្លះគឺគាត់ដាក់ថាប្រវត្តិការសិក្សាទេគេដាក់ថាកម្រិតវប្បធម៌ទូទៅហើយមានបំពេញជាច្រើនណាគាត់តែងតែយល់ច្រឡំថាកម្រិតវប្បធម៌ទូទៅនឹងគឺនិយាយអំពីសញ្ញាបត្របញ្ញាបត្រតាមពិតកម្រិតវប្បធម៌ទូទៅគឺគេចង់បញ្ជាក់ឲ្យគាត់បញ្ជាក់ថាតើគាត់បានទទួលសញ្ញាបត្រអាចគេហៅថ្នាក់ទី12ចុះមកក្រោមណាគាត់រៀនចប់បានកម្រិតប៉ុណ្ណានេះគេហៅថាកម្រិតវប្បធម៌ទូទៅអញ្ចឹងបើសិនជាលោកអ្នករៀនចប់ថ្នាក់ទី12មានឲ្យប្រឡងជាប់អញ្ចឹងដាក់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិនឹងឯងដាក់ឆ្នាំមកឆ្នាំនៅលោកអ្នកប្រឡងហើយនៅសាលាណាសាលានឹងគឺសាលាដែលលោកអ្នករៀនមិនមែនសាលាដែលលោកអ្នកប្រឡងទេសញ្ញាបត្របឋមភូមិការជំនាន់នេះខ្ញុំគឺមានគឺប្រឡងថ្នាក់ទី5តែឥឡូវនេះខ្ញុំអត់ដឹងទេក្នុងករណីដែលលោកអ្នករៀនអត់ចប់អញ្ចឹងលោកអ្នកអាចទៅសេគឺឧទាហរណ៍លោកអ្នករៀនបានថ្នាក់ទី7ថ្នាក់ទី7នេះចង់និយាយថាលោកអ្នកឈប់ធំនឹងហ្មងអត់បានទី1គឺអត់បានរៀនចប់ដល់ចប់ឆ្នាំថ្នាក់ទី7ទេមួយទៀតគឺរៀនបានន័យថាចប់តែធ្លាក់អញ្ចឹងលោកអ្នកត្រូវទៅសេថាថ្នាក់ទី7តែបើក្នុងករណីដែលលោកអ្នករៀនចប់តែម្ដងគ្រាន់តែលោកអ្នកមិនបន្តទៅមុខទៀតអញ្ចឹងលោកអ្នកត្រូវដាក់ថារៀនចប់ថ្នាក់ទី7នៅសាលាណាឆ្នាំអញ្ចឹងទៅចាចូលដល់ប្រវត្តិការងារសម្រាប់ខ្មែរគឺដាក់ការងារទី1ដែលពេលដែលអ្នកចូលធ្វើការទី1នេះមានការងារដំបូងគេបំផុតគឺនៅខាងលើហើយបានរៀបរាប់ឡើងមកវិញចូលដល់ការលើកសរសើរឬក៏ជូនរង្វាន់ដល់គ្រឿងអិសរាយុសហើយមានចំណុចមួយទៀតគឺការពិន័យឬការព្រមាននឹងដោយសារតែនាងខ្ញុំអត់ធ្លាប់មានហើយនាងខ្ញុំក៏មិនធ្លាប់បំពេញដែរអញ្ចឹងចំណុចទីនេះគឺនាងខ្ញុំអត់អាចប្រាប់បានទេអាចបង្ហាញបានទេសូមឲ្យលោកអ្នកសាកសួរជាមួយនឹងខាងអ្នកកាន់ការងារទៅល្អជាងដើម្បីជៀសវាងថាបំពេញខុសដល់វគ្គចុងក្រោយនេះគឺអ្វីដែលលោកអ្នកត្រូវបំពេញហ្នឹងគឺនៅផ្នែកខាងស្ដាំដែរគឺនៅធ្វើនៅណាភ្នំពេញថ្ងៃទីប្រមាណខែអីឆ្នាំប្រមាណហើយហត្ថលេខារបស់លោកអ្នកហើយដាក់ឈ្មោះលោកអ្នកចា៎ហើយសម្រាប់អបខាងឆ្វេងនេះគឺមិនបាច់ប៉ះពាល់ទេចា៎វីដេអូនេះមានតែប៉ុណ្ណឹងសូមថ្លែងអំណរគុណចំពោះការតាមដានហើយនិងគាំទ្រ Channel របស់នាងខ្ញុំនេះខ្ញុំសូមអភ័យទោសផងបើសិនបើមានកំហុសខុសឆ្គងណាមួយនៅក្នុងវីដេអូមួយនេះចាអរគុណម្ដងទៀតជម្រាបលាជួបគ្នាវីដេអូលើកក្រោយ